Karaoke Cambodia ระดับการดีปีโอปทองประดักมุกดอยซาเบียทูปองกับปองป๊อปแคนและปองประพดในประเทศกัมพูชีท็อปเคลียมสบายเคลียมเป๊ปซี่เป็นจัดนังชีวิตเนี่ยครบวินาทีองโกปูโรตึกพิซซาจิตติตุกจัดสำหรับมนุษย์เจียที่สลายระบบเนี่ยสมสมาคมไปกิจนตีปีกูตีบอยបេក្ខជនដែលចូលមកបង្ហាញខ្លួននៅក្នុងពេលនេះគឺ DJ Mai ជប៉ុនមួយទៀតណាជប៉ុនថ្ងៃនេះសបោជប៉ុនណានេះគេហៅថាជប៉ុនយូកូម៉ាណាបាទជប៉ុនយូកូម៉ាអត់ហ៊ានចុះឲ្យខ្ពស់អាខ្មែរទេមកងល់ដាស់ដាស់ដាស់មួយមួយអើហើយជួយចាប់ដៃផងជួយចាប់ដៃគ្នាបាទអូគីសិកមែនកាជាក្រសិរមែនកាអាប់ក្រសិរស៊ីមែនកាថែមែនកាអូអូគីសិកមែនកាដាក់ធ្រុំចានផងឆ្ងាញ់ដាក់ជួយអរគុណសូមស្នងទៅដៃមួយសាប់ទាំងអស់នេះដែលមកបង្ឡាយខ្ញុំខ្ញុំមិនខ្លាចទេទោះបីជាមានខ្លាក្ពើពោះពវែកពោះខ្លាំងក៏ខ្ញុំមិនខ្លាចដែរសំខាន់គឺបងប្អូនជួយគាំទ្រខ្ញុំបានហើយទាំងគាត់ថាខ្ញុំបាននឹងឈ្នះប្រាក់ចំនួន2000ដុល្លារត្រឡប់ទៅផ្ទះវិញអេបាទតើពិតបងប្អូនស្គាល់ហើយគាត់ជាតារាសម្ដែងបាទហើយតារាសម្ដែងផងថាឥឡូវហ្នឹងដូចជាជំនាញមួយទៀត DJ បង DJ Mic ភ្លេងហ្នឹងហើយឈ្មោះឥឡូវមានរហស្សនាមទៀតណារហស្សនាមអីគេឥឡូវDJ Mai DJ Mai មើលអាចមិចចម្រៀងទីបានមិចមាត់ហ្មងហ៎អត់យកម៉ាស៊ីនមកផងហេឥឡូវយើងធ្វើថាកាយវិការក៏បានស៊ីលចម្រៀងទីមើលមិចយើងដាក់មាត់អីមកឆ្ងាញ់បងបត់រ៉េបអីបានឥឡូវចេះចាំដាក់ស្មូតរីមិចហ្មងអូខេតអូខេអត់មួយ2 3អេអេអេបានមកអញអើអរិបមានម៉ាស៊ីនណាខ្ញុំមិចឲ្យមើលហ្មងតែឥឡូវយកមកអូខេអេអេថា every day តែតំណាត់ស្រីស្នេហ៍ទីធួស្ងោររត់ថ្ងៃទៅបាក់ជេថាណាអាកូនចំគួតណាមិនខំរៀនចូលអមឡែរត់ជ័យណែទៅបលអ្នកមិចវិញអូខេប្រិមត្រុតាសជនឥឡូវនេះវត្តមានបេក្ខជនទី2ស្ថិតក្នុងគូទី3គឺ DJ Mai បាទមានអារម្មណ៍មិនដែរចូលរួមក្នុងកម្មវិធីមានអារម្មណ៍ថាខ្លាចខ្លាចបាទបងខ្លាចតោះចូលមកខ្លាចមកខ្លាចទេខ្លាចអត់ចាំប្រូជាងអូយសំខាន់ណាអត់ខ្លាចសាត់អីចឹងបាទព្រោះមកជីវិតនេះតែតែមិចភ្លេងមិចអីចឹងដល់ឲ្យមកជាងក៏ដែរជាងមិនដឹងតែខ្លាចខ្លាចទស្សនិកជនគេអត់ពេញចិត្តយើងជាងអញ្ចឹងអត់អីតែប្រឹងប្រែងតែយ៉ាងណាក៏ដោយស៊ូណាស៊ូយកឈ្នះបេក្ខជនមុនបានមិញបេក្ខជនទី1ឈ្មោះអីបងជប៉ុនបាទយកមកដាក់ឈ្មោះកូរ៉េវិញហ្នឹងអញ្ចឹងអូខេចារហាសនាមបេក្ខជនកូរ៉េហ្នឹងបងប្អូនណាបាទដូច្នេះសូមចាប់ផ្ដើមយើងសារបស់យើងដូចតទៅកម្មវិធីគូទី3វិញ្ញាសាទី2ឆោអត់ល្ហើយយេមកជិះមៃគុនគ្រូបងស្រន់នេះក៏បងមកជួយគេគុនគ្រូអូអានេះអីគេនេះស្គាល់អត់បានគេអបកយគេអបកយណាចាក់កលេងណាអូចាក់កលេងទៅបងប្អូនសុំចាក់កលេងទីសហការីយើងអានេះប្រហែលជាធ្លាប់អូអេសំដែងយើងដែងចាក់កលេងទីនេះដែងមែនគេញ៉េអត់អីអូខេបងបាទឥឡូវនេះសម្រាប់វគ្គចុងក្រោយរបស់យើងបាទសប្តាហ៍ទី10យើងតម្រូវឲ្យម៉ៃបាទ DJ ម៉ៃคล้ายទៅជាអ្នកលក់ផ្លែឈើអូអ្នកលក់ផ្លែឈើមានសំណាងហ្នឹងថាតើអ្នកលក់ផ្លែឈើបំរើភ្ញៀវបានអត់ដែរអត់ហ្នឹងហើយឥឡូវចេះណែនាំឲ្យទៅមើលផ្លែឈើសិនទៅមើលទៅអស់គ្នាម៉ៃបាទណែនេះផ្លែឈើសិនផ្លែឈើរបស់ខ្មែរយើងហ្មងនេះស្គាល់ទេផ្លែនេះផ្លែនេះមកនេះបាទនេះស្ពាំងម៉ៃជូមើលភ្លក់សិនមើលហេអ្នកលក់ភ្លក់ខ្លួនឯងណាអ្នកទិញត្រូវភ្លក់ណាតើឥឡូវបងប្អូនស្គាល់ផ្លែម្លាយអត់ទេនេះផ្លែគេអ្នកណាខ្លះចូលចិត្តញ៉ាំភ្ញៀវលើកដៃមើលឆ្ងាញ់យើងញ៉ាំដែរចាំខ្ញុំញ៉ាំឲ្យមើលឆ្ងាញ់អត់ហើយញ៉ាំអាអំបិលឆ្ងាញ់អត់ញ៉ាំអត់អឺបងសុំមួយម៉ាត់ទៀតបានទេព្រោះអត់តាន់បានអត់តាន់ទេភ្ញៀវអត់តាន់បានកំបងអត់បានទេបានបានអញ្ចឹងយើងមានភ្ញៀវយើងមានល្មុតកន្លងកងមានគ្រូមានមានបាទវិចមានផ្លែក៏មានមេកតឹមមានប៉មមានផ្លែតដោះគូបាទតដោះគូហើយយើងមានផ្លែនេះញ៉ាំមកឲ្យភ្លេចបាត់ហើយចង់អែរើបាទតលប់ហ្នឹងហើយផ្លែតលប់ផ្លែតូចអ៊ំតិចឬបានជាប្រឹងសួរណាស់ហ្នឹងផ្លែរបស់ហ្នឹងអាណាត្រមត្រូវនេះផ្លែគ្រូចថ្លុងបាទនេះផ្លែស្កាពស់អាច្រឡំស្កានេះនេះនេះអានេះសេរីរីចេកចេកម្នាស់លឹកអត់មានអត់មានម្យ៉ាងបងអត់មានអីគេ
ត្រេនត្រេនអូត្រេនបើបំរើពិធីកោចាប់បាត់ហើយពិធីកោទៅប្រូចបាត់ហើយបើបំរើត្រេនឲ្យពិធីកោក្នុងវគ្គឆក់ហ្នឹងប្រហែលជាបានតែត្រឹមសោទី10ហ្នឹងទេណែញ៉ាំមួយសិនដល់បែរឲ្យមានកលាំងមកបែកឈាមក្បាលគ្រប់គ្នាហើយពិធីកោបងអត់សុំបាយសិនបានទេបងបាទបាយសិនទេបានទេបាយសិនអត់ទេមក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 បញ្ជាក់ជូនលក្ខខណ្ឌរបស់យើងបងត្រៀមហើយណាត្រៀមហើយណាបាទអូខេលក្ខខណ្ឌរបស់យើងទោះបីជាមានរឿងអ្វីកើតឡើងសូមកុំធំជ្រៀងដូច្នេះសូមចាប់ផ្ដើមវិញ្ញាសារបស់យើងនៅមានឈ្មោះថាឈោអលហើយយាមខារ៉ាអូខេកម្ពុជាសូមចាប់ផ្ដើមគ្មានប្រាំងរៀបការដេញកើតទៅបើមិនបើអើយក៏មានតែស្រែនឹងស្រលាញ់ជាយើងចន្ទមុខញ៉ាំមកឆាប់មកម្ដងមានដែរនឹងមកខ្លួនយកមកទៅទៅទីបាទទៅតែយកខ្លួនទៅយកខ្លួនទៅជួយទៅជួយទៅយកខ្លួនទៅមួយមានមួយមានមួយមានអាយយកខ្លួនយកឡាជួយតែវិលាអមៀនទៅមកជួយកមៀនទៅមកជួយមកជួយទៅមកតែពីហិតតាគេយាយអើយណាស់ឡាយសេចក្ដីសុខតែគឺបងអារកលកអាយ៉ាឡើងមកដល់សិនបងពីបីណាស់ទេយកមៀនយកមៀនមកទៅមកជួយអាមៀនទៅមកជួយមៀនទៅមកជួយមៀនទៅជួយថ្ងៃអស់ទលាមហងរឿងនេះមកអត់ហើយបាទខ្ញុំព្រៀងខាងអាប្រាំងណាស់ហើយបាទយកផ្លែឡុងកុងមកឡុងកុងយកឡាអូខេយកស្រីមានស្កានេះបាទអាយកល្មមអាយកចៃបានបានណាចៃមួយពីវណាបងអរលលលហត់មកតាលតបៃជុំអាយកាអរលមត់ទៅណលមត់ក្លងអីអូបាយបងបងថៃបានបានថ្លៃសេដ្ឋីស្រុកតែគីបងយោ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 អាយបៃនេះយីបៃណឡាទេអរលមត់លមត់លមត់បាទអូខេណាអោបោកចេកណាកើចេកទៅបោកចេកចុកសាលបាទអេអស់មានអីមកក៏ភ្លុះហីបញ្ចុកទៀតហ្នឹងអោមកដាបោកចេកបោកចេកបងសុំសុំវិញខ្យល់ហ្នឹងបាទអត់អីអត់បញ្ហាយើងអ្នកលក់យើងត្រូវចេះទ្រាំអូខេបោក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 សាលសាលអត់អីអូខេបោកបញ្ចុកញ៉ាំក៏ញ៉ាំមកមកនេះនេះមកដាខ្ញុំខ្ញុំបញ្ចុកនឹងចូលទេបងបាទអេអោសាលសាហាមត់ហាមត់ជុំចេកស្រុកណាវិញមែនឡាឆ្ងក់ចេកស្រុកណាយើងបងអូឆ្ងាញ់បងបងណាអូបងបងណារួចការួចអាឡើយអាបញ្ចុកបញ្ចុកអាមិនមិនហោចេកអើយវិញវិញមែនណាញ់ដំដំអើខ្ញុំបញ្ចុកណាហាមត់ហាហាធំធំណាហាធំធំហ្មងអើមើលទៅមុខអើងัวមិនមកខាំងញ៉ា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 អើណ៎មួយយកអាមកទៀតដាច់ដាច់មកហាធំធំរឿងហត់ចឹងហាណែលើបញ្ចុកបុលប៉ះនេះបានបុលទៅចិត្តញ៉ាំប៉ះហ្នឹងបុលទៅប្រវាយប៉ះហ្នឹងតិចម៉េទៅចេញបុលវាចតើបងបងខ្ញុំសុំចុកអត់ណាចុកកុំឲ្យគេថាយើងញ៉ាំពីអ្នកអើមកវិញជាប់នេះចេញនេះចាំនិយាយថាបងទៅគ្រូចគ្រូចគ្រូចចង់ចង់យកណាឥឡូវទៅគ្រូចជុលណាប៉ាក់ស៊ីជុល3អ្នកមកណាជុលណាជុលជុលយកកំប៉ុងខៀវទេបងឯងណាអេជុលញ៉ាំអស់គ្នាណាបាទអត់ស៊ីបែរហត់អុយតែពេលយើងហត់វិញញ៉ាំបានអត់អីអាចទប់ទេអាចទប់ទេយើងលះលះណាអើឈៀមមួយអើឈៀមមួយពីរបីឈៀមអើឥឡូវ
ចេះសតបញ្ចុកបលនេះបញ្ចុកបលនេះបញ្ចុកបលនេះយកហើយហើយតបញ្ចុកទៅហ្នឹងហើយបញ្ចុកបលហ៎បញ្ចុកបលសាលម្ដងញ៉ាំខ្លួនឯងបានហ្នឹងបលខ្ញុំចូលចិត្តថាខ្ញុំបើថាគេបានអីយើងបានហ្នឹងដែរមកអាហ្នឹងបើបន្ថយចៃម្លេះចៃម្លេះហាមាត់ហាធងធងហាទឹកគួយនេះចង់បាក់ទុំនេះទៅអត់ទៅទៅជាជ័យមៃមួយនិយាយថាជ័យមៃសប្បាយមែនតាហើយផាយជួយវិញមើលទៅទំនៅឆ្ងាញ់ព្រោះតែមិនបានញ៉ាំតាមស្រួលមិនដឹងយ៉ាងម៉េចទេគឺចេះតែហោះតែយូរទៅដូចជាពេញពីមុខខ្ញុំហើយតាអាចញ៉ាំបានអែមណាស់តាអរគុណណាជ័យមៃបាទមេតារាបងបងចង់និយាយថាហើយមកកម្មវិធីនេះគឺមកសប្បាយឬមកធ្វើទរនកម្មហ្មងហើយសប្បាយបាទបាទនិយាយទៅសប្បាយក៏សប្បាយណាឥឡូវរៀងស្លាស់តិចណាបាទបាទបាទរៀងស្លាស់ឥឡូវលើបាយមើលបាទអសរក្រោយឃីលឺក្រៅខេខេមូឌៀឡើងបាទល្មមមកហ៎បាទបងអូខេអញ្ចឹងឥឡូវនេះដល់ពេលហើយម៉ៃបង្ហាញសមត្ថភាពដល់ពេលត្រូវដាច់តេសនជួនយើងបោះឆ្នោតណាបាទមានអីចង់មានពាក្យពេចន៍អីចង់និយាយទៅកាន់តេសនជួនទេសនាផ្ទាល់ដើម្បីគាត់អបោះឆ្នោតឲ្យសុំជើញតើបាទបាទ DJ Mai បាទអូយហើយនិយាយបងខ្ញុំនិយាយថានិយាយតាមសមូលអត់មានអីដែរបាទ DJ Mai សូមអរគុណដល់ទស្សនិកជនទាំងអស់គ្នាដែលបានមកទស្សនានៅកម្មវិធី Killer Karaoke គេមួយនេះផងដែរបាទហើយពិសេសមកគាំទ្រខ្ញុំបាទ DJ Mai ទៅខំថាបាទលេខ1អូយចង់ចេញតែណយហីណាសុំឲ្យគេឡើងមកនិយាយសុំឲ្យសុំនឹងទៅខំថាទស្សនិកជននឹងជួយបាទលេខ1បាទបាទឯងលេខ1ឯងលេខ1គឺលេខ1ក្នុងកម្មវិធី Killer Karaoke Cambodia នេះអ្នកចុចនោះបកកែចុចអត់ហត់ទេអើយ Killer Karaoke Cambodia រដូវកាលទី2ឧបត្ថម្ភផ្ដាច់មុខដោយអាបៀទូប៉ូកំពុងផុសខែនកំពុងបំផុតនៅប្រទេសកម្ពុជាហប់ក្លៀមសបាយក្លៀមបេតស៊ីពេញចិត្តនឹងជីវិតអ្នកគ្រប់វិនាទីអង្គរពូរ៉ូទឹកពិសាជាទីទុកចិត្តសម្រាប់មនុស្សជាទីស្រឡាញ់របស់អ្នក